សិពតយាមីអំមីខ្ញុំសូមអ្នកមាសតាលោកអតាអង្គរស័យបងគំទំទាំងបីគុណលនំក្រៃលោកាសូមបានចាំផោសាលឲ្យបានដល់យឹកយំណាពេញពូស្មាធិរាដូចចិត្តសាគំទូលាយសូមឲ្យកំចាត់បងអតាញាំគុណទាំងឡាយឲ្យជាចិនចាស់ឆ្នៃដែលអនរាយកំបីមានដោយកំឡាំងអានុភាពបញ្ញាលៀងជាប្រធានកងបញ្ញារេសីមានសមន្តសានក៏មានមុខដោយគុណអ្នកមាសការត្រៃរតនាប្រសើរគួរសូមអានិសង្ឃលោកតាអរថាកិរិយានមស្ការថ្វាយបង្គំសូមឲ្យកំចាត់បងនៅឧបទ្រពទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជាអនាគតឲ្យវិនិច្ឆ័យទៅបីមានសាយសនឡាយសូមអនុមោទនាសាធុបាទបាទបកអំពីសូមបងប្អូនយើងសន្យាថាបីសមាធិថាព្រមប្រកាសទាំងសូមអនុមោទនាសាធុសាធនយ៉ាងផនទេមិសំរាធនថាយៈទេសារណេនសមាបញ្ចសុបាយសុបាយទុតិយានវេមយានបន្តេវិសំមិសំរាធនថាយៈទេសារណេនសមាបញ្ចសេឡាមិជាយានពេញយានផនទេវិសំវិសំរកនថាយៈវិញ្ញាវិជ្ជាសារណេញាសមបញ្ចសីលានិយាមៈអនុបាហានកថាសីលានទេតនុផនទេនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោទុតិយំ ពេធម្មំ សរណំ
Thank you.